大家好，我叫ហុងលី我是中文的老师在东坡学校 សួស្តីអ្នកទាំងអស់គ្នា អញ្ចឹងខ្ញុំបាទឈ្មោះចេញហុងលី ដែលត្រូវជាគ្រូវិសាចិននៅសាលាតុងប៉។ អញ្ចឹងថ្ងៃនេះដែរ ខ្ញុំមានពាក្យមួយចំនួនសម្រាប់ចែកជូនទៅអ្នកទាំងអស់គ្នា ដែលជាពាក្យដែលអ្នកទាំងអស់គ្នាប្រើប្រាស់ប្រចាំថ្ងៃតែម្ដង។ អញ្ចឹងកុំឲ្យខាត់ពេលយូរ យើងចូលទៅកាន់ពាក្យទាំងអស់គ្នា។ អញ្ចឹងខ្ញុំមានចំនួន4ពាក្យសម្រាប់ចែកជូនសម្រាប់ថ្ងៃនេះ។ អញ្ចឹងពាក្យទី1គឺ 爱好 爱好បានន័យថាទម្លាប់ គឺជាទម្លាប់របស់យើង។ អញ្ចឹងអានម្ដងទៀត 爱好 爱好 爱好គឺទម្លាប់ យើងធ្លាប់ធ្វើអីខ្លះអញ្ចឹងណា រាល់ថ្ងៃយើងធ្លាប់អីដែលជាទម្លាប់របស់យើង។ ពាក្យទី2គឺ 鋼琴 鋼琴បើថា piano ឧទាហរណ៍ថាយើងចូលចិត្ត piano អញ្ចឹង 我喜欢鋼琴បើថាយើងចូលចិត្ត piano piano យើងទាំងអស់គ្នាស្គាល់ត្រូវអត់? អញ្ចឹងទី3គឺ 唱歌 唱歌 唱歌គឺច្រៀងចម្រៀង តនេយើងចូលចិត្តច្រៀងចម្រៀងជាមួយគ្រួសារ 我喜欢唱歌跟我们大家跟我的家អញ្ចឹងទៅ បើថាយើងចូលចិត្តច្រៀងចម្រៀងជាមួយគ្រួសារ ជាមួយមិត្តភ័ក្តិអញ្ចឹងទៅ យើងអាចប្រើពាក្យ 唱歌បាន។ អូខេ ពាក្យទី4គឺ 讀書 讀書អានសៀវភៅ។ អញ្ចឹងជាទម្លាប់របស់ខ្ញុំ ខ្ញុំចូលចិត្តអានសៀវភៅអញ្ចឹងទៅ 我喜欢读书我每天喜欢读书រាល់ថ្ងៃខ្ញុំចូលចិត្តអានសៀវភៅអញ្ចឹងទៅ។ អញ្ចឹងសារថ្មីគឺពាក្យទី1 愛好ទម្លាប់ 鋼琴 piano 唱歌ចម្រៀងច្រៀងចម្រៀង 讀書អានសៀវភៅ។ អញ្ចឹងអរគុណទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាតាំងពីដើម។